នៅរសៀលថ្ងៃច័ន្ទទី29ខែឧសភាឆ្នាំ2023សម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីកម្ពុជាបានជួបសន្ទនាតាមទូរស័ព្ទជាមួយលោក Zelensky ប្រធានាធិបតីអ៊ុយក្រែនក្រសួងការបរទេសកម្ពុជាបានឲ្យដឹងថាជាកិច្ចចាប់ផ្ដើមលោកប្រធានាធិបតីបានរំលឹកសារជាថ្មីនឹងថ្លែងនៅអំណរអគុណយ៉ាងជ្រាលជ្រៅបំផុតចំពោះកម្ពុជាដែលបានគាំទ្រនិងបានចូលជាសហស្ថាបនិកសេចក្តីសម្រេចចិត្តរបស់មហាសន្និបាតអង្គការសហប្រជាជាតិនិងជំហររបស់កម្ពុជាពាក់ព័ន្ធនឹងសង្គ្រាមអ៊ុយក្រែនលោកប្រធានាធិបតីបានថ្លែងអំណរគុណចំពោះជំនួយមនុស្សធម៌របស់កម្ពុជាក្នុងការបណ្ដុះបណ្ដាលអ្នកដោះមីនរបស់អ៊ុយក្រែនកាលពីខែមករាឆ្នាំ2023កន្លងទៅនេះលោកបានធ្វើការកោតសរសើរចំពោះជោគជ័យរបស់កម្ពុជាក្នុងនាមជាប្រធានអាស៊ាននៃឆ្នាំ2022ដែលបានអនុញ្ញាតឲ្យមានការចុះហត្ថលេខារបស់អ៊ុយក្រែនលើលិខិតតុបកោចូលជាភាគីនៃសន្ធិសញ្ញាមិត្តភាពនិងកិច្ចសហប្រតិបត្តិការនៅអាស៊ីអាគ្នេយ៍ហៅកាតាក់នៅរាជធានីភ្នំពេញនិងការគ្រប់គ្រងរបស់កម្ពុជាចំពោះសំណើរបស់អ៊ុយក្រែនសូមចូលជាដៃគូសន្តិភាពតាមវិស័យរបស់អាស៊ានសម្ដេចតេជោនាយករដ្ឋមន្ត្រីហ៊ុនសែនមានសេចក្តីសោមនស្សរីករាយដែលបានជួបសន្ទនាតាមប្រព័ន្ធទូរស័ព្ទជាលើកទី2ជាមួយលោក Volodymyr Zelensky ប្រធានាធិបតីអ៊ុយក្រែននិងបានសង្កត់ធ្ងន់អំពីសារៈសំខាន់នៃការស្វែងរកកិច្ចសន្ទនាតាមមធ្យោបាយជាក់ស្ដែងដើម្បីបញ្ចប់សង្គ្រាមនិងទុក្ខវេទនារបស់ប្រជាជនអ៊ុយក្រែនជាមួយគ្នានេះផងដែរសម្ដេចតេជោបានគូបញ្ជាក់ពីគោលចំហជាគោលការណ៍របស់កម្ពុជាចំពោះមុខសង្គ្រាមនៅអ៊ុយក្រែនកម្ពុជាគោរពនិងប្រកាន់ខ្ជាប់យ៉ាងម៉ឺងម៉ាត់ធម្មនុញ្ញអង្គការសហប្រជាជាតិនិងច្បាប់អន្តរជាតិពាក់ព័ន្ធនឹងកិច្ចសហប្រតិបត្តិការអាស៊ានអ៊ុយក្រែនសម្ដេចតេជោបានស្វាគមន៍និងអបអរសាទរការចូលជាភាគីនៃសន្ធិសញ្ញាមិត្តភាពនិងកិច្ចសហប្រតិបត្តិការនៅអាស៊ីអាគ្នេយ៍ហៅកាត់ថាតាក់របស់អ៊ុយក្រែនសម្ដេចតេជោបានបញ្ជាក់សារជាថ្មីពីការបន្តគាំទ្រសំណើរបស់អ៊ុយក្រែនចូលជាដៃគូសន្តិភាពតាមវិស័យរបស់អាស៊ានផងដែរហើយបានជូនពរបវរជូនប្រជាជនអ៊ុយក្រែនលោកប្រធានាធិបតីបានថ្លែងអំណរគុណជូនសម្ដេចតេជោចំពោះជំនួបតាមទូរសម្ដេចតេជោចំពោះជំនួបតាមទូរស័ព្ទដ៏រាក់ទាក់នេះហើយបានសម្ដែងនូវអំណរសាទរយ៉ាងកក់ក្ដៅជូនចំពោះរាជរដ្ឋាភិបាលនិងប្រជាជនកម្ពុជាហើយលោកបានជូនពររាជរដ្ឋាភិបាលនិងប្រជាជនកម្ពុជាទទួលបានសន្តិភាពនិងវិបុលភាពជានិរន្តរ៍